ខ្ញុំមានអារម្មណ៍ថាខ្ញុំពីមុនដូចកង្កែបក្នុងដុំដល់ពេលយ៉ាងនេះយើងយល់ថាអូខេចាប់ពិតសេវាកម្មកកោកដែលយើងត្រូវផ្ដល់ឲ្យអតិថិជនប្រកបដោយក្រមសីលធម៌ប្រកបដោយចំណេះដឹងខ្ពស់ដែលគាត់អាចសម្រេចចិត្តធ្វើកន្លែងយើងច្រើនមែនទេអ្វីដែលខ្ញុំទទួលបាននៅថ្ងៃហ្នឹងគឺតាក់ទងទៅនឹងបញ្ហារបស់អតិថិជនពីមុនយើងគិតថាឲ្យតែគាត់ចូលមកគឺយើងជានិយាយពីបញ្ហារបស់យើងប្រាប់គាត់តែយកបានស្វែងយល់អំពីបញ្ហារបស់គាត់ទេរាប់នេះខ្ញុំភ្លឺភ្នែកតាក់ទងទៅនឹងយើងផ្ដល់សេវាកម្មអ្វីគឺតាក់ទងទៅលើត្រូវរិះគិតអំពីបញ្ហារបស់គាត់ឲ្យច្បាស់មុននឹងយើងផ្ដល់ដំណោះស្រាយឲ្យគាត់ទី2តាក់ទងទៅនឹងការណែនាំខ្លួនរបស់យើងឲ្យអតិថិជនគាត់ដឹងច្បាស់ថាយើងជានរណាយើងធ្វើអីខ្លះហើយទៅវិញយើងនឹងជាយាមបញ្យលទៅបុគ្គលិករបស់ខ្ញុំឲ្យគាត់ចេះអំពីការណែនាំពីសេវាកម្មនឹងផលិតផលដែលយើងមានជូនទៅអតិថិជនប្រកបដោយទំនុកចិត្តហើយខ្ញុំមានអារម្មណ៍ថាខ្ញុំពីមុនដូចកង្កែបក្នុងដុំដល់ពេលយ៉ាងនេះយើងយល់ថាអូខេចាប់ពិតសេវាកម្មកកោកដែលយើងត្រូវផ្ដល់ឲ្យអតិថិជនប្រកបដោយក្រមសីលធម៌ប្រកបដោយចំណេះដឹងខ្ពស់ដែលគាត់អាចសម្រេចចិត្តធ្វើកន្លែងយើងច្រើនមែនទេតែយើងមិនអត់ដែរចូលរួមអញ្ចឹងអត់ដឹងថាលក់វាមិនហើយចាប់ដើមពីកន្លែងណាទេតែដល់ពេលចូលរួមមួយលោកគ្រូកវឿនមានអារម្មណ៍ថាកាប់ពិតពីមុននេះយើងបខំលក់ពេកយើងអត់ដឹងថាអតិថិជនគាត់ចង់បានអីយើងព្យាយាមដល់លក់យកមកពេលហ្នឹងប៉ុន្តែមកដល់ពេលនេះខ្ញុំយល់ថាអូខេយើងត្រូវធ្វើតាមស្តុបហើយយើងត្រូវតាំងអារម្មណ៍ឲ្យមូលឲ្យស្ងប់មុននឹងយើងចាប់ដើមផ្ដល់អ្វីដែលយើងត្រូវផ្ដល់ឲ្យគាត់